នេះគឺជា realme 9 Pro Plus រយៈពេល1ខែមកនេះវាបានជួយខ្ញុំទៅលើការថតរូបនិងវីដេអូបានយ៉ាងច្រើនដោយសារតែលើកនេះ realme បានបំពាក់កាមេរ៉ាកម្រិតកម្ពស់មួយនៅលើ smartphone ធន់បង្គួររបស់ខ្លួនអញ្ចឹងស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូ review ថ្មីជាមួយនឹង realme 9 Pro Plus ពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំកន្លងមកមុននឹងអ្នកទាំងអស់គ្នាគួរសម្រេចចិត្តទិញវាឬអត់នេះជាទូរស័ព្ទដែលខ្ញុំចូលចិត្តទៅលើការរចនាប័ទ្មជាងគេទាំងការរចនាប័ទ្មនៅខាងក្រៅនិងខាងផ្ទៃ UI រួមទាំងការ design icon នីមួយៗវាមើលទៅស៊ីគ្នាមែនទែនជាមួយនឹងទម្រង់របស់ទូរស័ព្ទរចនាប័ទ្មរបស់ realme 9 Pro Plus មិនសូវជាមានទំហំធំទេដែលវាស៊ីនឹងប្រអប់ដៃរបស់ខ្ញុំបានល្អមែនទែនហើយគែមរបស់វារាងកោងដែលផ្ដល់នូវការក្តោបក្នុងដៃបានយ៉ាងងាយស្រួលជាមួយនឹងទម្ងន់ស្រាលថែមទៀតត្រឹមតែ182ក្រាមប៉ុណ្ណោះនិងកម្រាស់របស់វាក៏ស្ដើងផងដែរត្រឹម 7.99 មីលីម៉ែត្រមកផ្នែកអេក្រង់វិញម្ដងវាមានអេក្រង់ទំហំ 6.4 អ៊ីនបំពាក់មកជាមួយនឹងអេក្រង់ប្រភេទ AMOLED ជាមួយនឹង refresh rate 90Hz និង support ដល់ HDR10 កម្រិតបង្ហាញគុណភាពអេក្រង់ដែលបំពាក់ទៅលើ realme 9 Pro Plus ផ្ដល់នូវអារម្មណ៍ស្រស់ស្រាយបែប minimal ជាមួយនឹងផ្ទៃស្រោប realme UI 3.0 ក៏រចនាមកបែប clean ដោយគ្រិតតាមពណ៌យ៉ាងស្អាតនិងភ្លឺធ្វើឲ្យទូរស័ព្ទនេះមើលទៅលេចធ្លោស៊ីគ្នារវាង icon និងតួខ្លួនរបស់ទូរស័ព្ទយ៉ាងទៀតចំពោះកម្រិតពន្លឺយើងអាចបើកកម្រិតអស់ឡើងបានរហូតដល់600 nit មិនភ្លឺខ្លាំងទេហើយក៏មិនចោតជាបញ្ហាអ្វីដែរចំពោះការប្រើនៅពេលថ្ងៃខាងក្រៅខ្ញុំនៅតែអាចមើលទូរស័ព្ទបានយ៉ាងច្បាស់អេក្រង់នេះក៏មានបង្កប់មកជាមួយនឹងប្រព័ន្ធ scan កាយ៉ាដៃនៅខាងក្រោមចំពោះល្បឿនវិញគឺបានលឿនគួរសមដែរហើយសម្រាប់ sensor នេះអាចវាស់ចង្វាក់បេះដូងថែមទៀតកាមេរ៉ាលើ realme 9 Pro Plus ខ្ញុំពិតជាចូលចិត្តថតរូបជាច្រើនជាមួយមែនក្នុងអំឡុងពេលច្រើនថ្ងៃមកនេះដោយសារតែ lens core ដែលបំពាក់មកលើវាគឺយើងអាចផ្តិតយករូបភាពបាន dynamic range ខ្ពស់និងក៏ដោយសារតែទូរស័ព្ទនេះមានមុខងារ expert mode មកស្រាប់ម្យ៉ាងទៀតខ្ញុំអាចធ្វើការសារ៉េថតរូបជា file RAW បានថែមទៀតផង realme បានដាក់កាមេរ៉ាកម្រិតកំពូលនៅលើ 9 Pro Plus ដែលកាមេរ៉ាខាងក្រោយទាំង3ហ្នឹងគឺមានកាមេរ៉ាគោល50 megapixel របស់ Sony IMX 766ជាមួយនឹង OIS ផងដែរកាមេរ៉ាគោលមានទំហំ50 megapixel នេះមាន aperture 1.8 providing lens 24 mm និង lens បន្ទាប់ជា ultra wide angle ដែលមានទំហំ8 megapixel មាន aperture 2.2 អាចផ្តិតយករូបភាពទូលាយបានក្នុង providing lens 16 mm ជាមួយនឹងមុខងារទប់លំនឹង OIS ផងដែរនិង lens ចុងក្រោយនេះគឺជា lens macro lens សម្រាប់ថតរូបគៀកមានកាមេរ៉ាទំហំ2 megapixel ហើយក៏ដូចជា aperture 2.2 និយាយឲ្យត្រង់ចំពោះរូបភាពជាច្រើនខ្ញុំគ្រាន់តែយកទូរស័ព្ទចេញពីហបៅហើយស្វែងរកប្លង់កន្លែងណារៀងស្អាតហើយខ្ញុំចុចធ្វើការថតវាផ្តិតយករូបភាពបានល្អយកតែម្ដងដែលខ្ញុំមិនបាច់ចាំធ្វើការកែពណ៌បន្ថែមទៀតឡើយវាចាប់យកពណ៌បានត្រឹមត្រូវឲ្យពណ៌នៃផ្ទៃមេឃនិងរុក្ខជាតិបានស្អាតមួយទៀតចំពោះរូបថតចេញពី lens 50 megapixel ផ្ដល់មកនូវ detail បានច្បាស់សូម្បីតែយើងមើលនៅលើអេក្រង់ធំក៏ដោយរូបថតមើលទៅល្អហើយមិនងាយនឹងដាច់ pixel ទេនៅក្នុងទីតាំងដែលមានពន្លឺតិចកាមេរ៉ាក៏ធ្វើការបានល្អផងដែរទាក់ទងនឹងការចាប់យកពណ៌មានលម្អិតនៃរូបភាពហើយមុខងារជំនួស AI ក៏ជួយបន្ថែមពន្លឺនិងពណ៌បានកាន់តែល្អនិងច្បាស់ជាងមុនតែចំពោះខ្ញុំពេលយប់ខ្ញុំជ្រើសរើសយកការថតដែលអត់បើកមុខងារ AI ឬក៏ការថតដែលប្រើប្រាស់ជាមួយនឹងមុខងារ expert mode ព្រោះខ្ញុំអាចកំណត់ setting ថតដែលខ្ញុំចង់បានណាមួយមុខងារ AI ប្លង់មួយចំនួនវាព្យាយាមទាញចំណុចងងឹតឲ្យឡើងខ្ពស់ពេកដែលមើលទៅមិនសូវជាដូចធម្មជាតិតែវាក៏មានចំណុចស្ទើរមួយចំនួនដូចជាមុខងារថត macro រាងខ្សោយនិងមុខងារទប់លំនឹង OIS អាចទប់លំនឹងបានល្អខ្លាំងមែនតែគុណភាពវីដេអូអាចថតបានត្រឹម 1080p ប៉ុណ្ណោះនេះជាគុណភាពវីដេអូដែលថតចេញពី 9 Pro Plus យើងអាចថតបានរហូតដល់ 4K 30 frame ហើយអាចឡើងដល់ 60 frame បានលើកលែងតែយើងទម្លាក់ការថតនោះមកត្រឹមតែកម្រិត 1080p ចំពោះកាមេរ៉ាខាងមុខមានទំហំ16 megapixel មាន aperture 2.4 ចំពោះការថតរូប selfie អាចផ្តិតគុណភាពបានច្បាស់តែមិនសូវទូលាយឬមួយក៏វាយទេដូច្នេះរៀងពិបាកតិចនៅពេលដែលយើងថត selfie ជុំគ្នាច្រើនrealme 9 Pro Plus បំពាក់មកជាមួយនឹងបន្ទះ chip MediaTek Dimensity 925G មាន RAM 8GB និងអង្គផ្ទុកទិន្នន័យ 128GB ខ្ញុំបានសាកល្បងលើការលេងហ្គេមលើទូរស័ព្ទដ៏យូរហើយបានរកឃើញថាវាដំណើរការបានល្អគួរឲ្យសរសើរក្នុងកម្រិត graphic កម្រិតខ្ពស់បាននិងមិនសូវជាឡើងកម្ដៅខ្លាំងនោះទេវាក៏មានឧបករណ៍បំពងសំឡេង stereo ចំនួន2នៅលើ realme 9 Pro Plus ទូរស័ព្ទនេះអាចថាវាល្អសម្រាប់យើងធ្វើការលេងហ្គេមក៏ដូចជាការទស្សនាទាក់ទងអំពីវីដេអូផងដែរ
ការសាកថ្មចូលទូរស័ព្ទមានល្បឿនលឿនជាមួយនឹងដុំសាក60វ៉ាត់មកក្នុងប្រអប់ស្រាប់របស់វាសាកចាប់ពី0ទៅពេញចំណាយរយៈពេលសាកត្រឹមតែប្រហែល45នាទីហើយបើនិយាយអំពីថាមពលថ្មវិញ4500មីលីអាំពែម៉ោងរបស់ទូរស័ព្ទវាមិនតូចទេសម្រាប់ទំហំថ្មដែលបំពាក់លើទូរស័ព្ទកម្រាស់ស្ដើងបែបនេះនិងម្យ៉ាងទៀតបន្ទះឈីបនៅលើ9 Pro Plus នេះមានប្រសិទ្ធភាពខ្ពស់អាចថាវាស៊ីថាមពលថ្មតិចដូច្នេះខ្ញុំអាចធ្វើការប្រើប្រាស់ជាប្រចាំក្នុងមួយថ្ងៃជាមួយវាបានដោយជាធម្មតាចំពោះខ្ញុំប្រើប្រាស់ដោយមិនផ្ដោតទៅលើការលេងហ្គេមនោះទេធ្វើការលេងបណ្ដាញសង្គមទស្សនាទៅលើវីដេអូនៅលើ YouTube និងការថតរូបមួយចំនួនគឺអាចប្រើប្រាស់បានពេញមួយថ្ងៃតែខ្ញុំត្រូវការសាកថ្មនៅពេលល្ងាចម្ដងទៀតសម្រាប់ការលេងបន្តនៅពេលយប់សរុបមកខ្ញុំជឿជាក់ថាគុណសម្បត្តិមួយចំនួនរបស់ទូរស័ព្ទនេះអាចឲ្យអ្នកទាំងអស់គ្នាសម្រេចចិត្តបានហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺ realme 9 Pro Plus ជាទូរស័ព្ទកាមេរ៉ាល្អបំផុតមួយដែលខ្ញុំយល់ថាវាជាទូរស័ព្ទកាមេរ៉ាល្អជាងគេសម្រាប់ទូរស័ព្ទតម្លៃក្រោម$500ផ្សេងទៀតដែលខ្ញុំធ្លាប់ប្រើនៅក្នុងឆ្នាំនេះដោយសារតែការថតរូបជាច្រើនដែលខ្ញុំថតមកទទួលបានគុណភាពល្អទាំងថ្ងៃទាំងយប់ហើយយើងអាចថត file RAW បាននិងវីដេអូក៏មានកម្រិតល្អផងដែរសម្រាប់ទូរស័ព្ទនេះលក្ខណៈពិសេសគឺស្ទើរតែទាំងអស់ហ្មងសម្រាប់ការប្រើប្រាស់របស់ខ្ញុំអត់មានជួបបញ្ហាក្នុងការប្រើប្រាស់នោះទេអាចថាវាជាជម្រើសពិសេសមួយសម្រាប់អ្នកដែលចង់បាន smartphone ធន់បង្គួរក្នុងកញ្ចប់តម្លៃ$469ដែលទទួលបានរូបរាងស្អាតស្ដើងអេក្រង់90 Hz ថាមពលថ្មកាន់បានយូរហើយអ្នកដែលចូលចិត្តថតរូបក៏ដូចជាវីដេអូច្រើនអញ្ចឹងខ្ញុំជឿជាក់ថាអ្នកអាចពិចារណាចំពោះ9 Pro Plus នេះបាន